បាទសួស្តីបងប្អូននេះគឺជាដំណើរកំសាន្តនៃការជិះកង់របស់ខ្ញុំតាមភូមិនាថ្ងៃចុងសប្តាហ៍បាទអញ្ចឹងជាធម្មតាថ្ងៃសៅរ៍ខ្ញុំតែងតែធ្វើដំណើរជិះកង់ដើម្បីហាត់ប្រាណផងដើម្បីទៅស្គាល់ទីតាំងភូមិសាស្ត្រនៅក្នុងខេត្តបាត់ដំបងផងហើយថ្ងៃនេះផងដែរខ្ញុំបានធ្វើដំណើរជិះកង់មកតាមដងស្ទឹងសង្កែបងប្អូនបាទរាប់តាមស្ទឹងសង្កែត្រៃខាងកើតដើម្បីជិះមកខាងវត្តកែវខាងទំនប់សាលាតាអនក៏ដូចជាទៅមុខទៀតបាទហើយឥឡូវមកដល់កន្លែងនេះបាទកន្លែងដីបាក់ច្រើននេះបាទឃើញមានទូកអីគេធ្វើដំណើរជិះចឹងទៅក៏ឈប់ថតលេងបាទព្រោះទេសភាពនៅពេលព្រឹកចឹងស្អាតខ្លាំងមែនទែនបងប្អូនទីខ្ទង់ម៉ោង6បងប្អូនចឹងមើលទៅស្រស់ស្រាយបាទបន្ទាប់ពីឈប់ថតរូបអីហើយខ្ញុំក៏បានធ្វើដំណើរទៅមុខទៀតបាទនិយាយទៅខ្ញុំចូលចិត្តផ្លូវតាមភូមិមែនទែនបងប្អូនជាពិសេសនៅពេលព្រឹកចឹងមានអារម្មណ៍ថាវាមកលោកវាត្រជាក់ស្រួលបាទហើយទេសភាពរាប់តាមស្ទឹងបាទមានដើមឈើដុះអមព័ទ្ធចឹងទៀតគឺធ្វើអារម្មណ៍យើងស្រស់ស្រាយខ្លាំងមែនទែនបាទហើយយើងជិះមកតាមភូមិពេលព្រលឹមឡើងចេះអ្នកឃើញក្មេងៗកំពុងតែជិះកង់ទៅសាលារៀនអីចឹងណាបងប្អូនបាទឃើញចឹងសម័យធ្លាប់កាលយើងនៅរៀនឃើញក្មេងបាទព្រលឹមឡើងគឺងើបជិះកង់ទៅរៀនចឹងឯងបាទនេះបាទនៅពេលដែលខ្ញុំជិះលេងតាមភូមិចឹងទៅធ្វើឲ្យខ្ញុំនឹកឃើញអនុស្សាវរីយ៍ពីក្មេងៗជាច្រើនតាមភូមិតាមអីចឹងណាបងប្អូនហើយខ្ញុំចូលចិត្តទិញរបស់អីញ៉ាំតាមភូមិបងប្អូនដូចជានំខ្មែរយើងពីដើមចឹងណាបាទអញ្ចឹងហើយបាទខ្ញុំចូលចិត្តជិះលេងតាមភូមិឥឡូវខ្ញុំបានធ្វើដំណើរមកដល់កន្លែងនេះបាទមុខវត្តកែវបងប្អូនវត្តកែវក៏ជាវត្តបុរាណមួយនៅក្នុងខេត្តបាត់ដំបងដែរបងប្អូនអញ្ចឹងគឺជាវត្តដ៏ចំណាស់មួយដែរបាទហើយវត្តកែវនេះផងដែរធ្លាប់តែឃើញអ្នកនិពន្ធពីដើមបាទបានទៅសេនៅក្នុងបទចម្រៀងបាទតែខ្ញុំធ្លាប់ស្ដាប់រឿងខ្លះៗចឹងទៅបាទតាក់ទងនឹងប្រវត្តិវត្តកែវដែលគេទៅសេក្នុងបទចម្រៀងរបស់លោកតាសិនស៊ីម៉ុតអីចឹងណាបងប្អូនប៉ុន្តែខ្ញុំបានទៅជិះកាទេថ្ងៃនេះខ្ញុំអត់បានចូលថតនៅក្នុងវត្តហ្នឹងទេដោយសារតែខ្ញុំត្រូវធ្វើដំណើរទៅមុខទៀតបាទប៉ុន្តែវត្តកែវហ្នឹងគឺមើលទៅស្អាតមែនទែនបងប្អូនក្បូរក្បាច់រចនាអីបាទហើយឥឡូវពេលជិះទៅមុខទៀតទៅខ្ញុំក៏បានធ្វើដំណើរមកដល់កន្លែងទំនប់សាលាតាអនបាទទំនប់នេះធំមែនទែនបងប្អូននិយាយទៅខ្ញុំមកដល់ពេលព្រឹកហ្នឹងអត់ស្មានមនុស្សទេបងប្អូនអ្នកភូមិដែលគាត់ចេញមករកត្រីបាទគាត់មកបងត្រីគាត់ជិះទូកស្ទូចត្រីស្ទូចអីចឹងណាបងប្អូនបាទហើយពេលព្រឹកចឹងទៅទេសភាពស្អាតម្យ៉ាងដែរដោយសារឃើញថ្ងៃរះបាទអញ្ចឹងថ្ងៃរះហើយជាប់នឹងជាមួយមាត់ស្ទឹងសង្កែចឹងទៅមើលទៅគឺស្អាតប៉ុន្តែបើសិនជាបងប្អូនមកទំនប់សាលាតាអនពេលល្ងាចបងប្អូននឹងឃើញពីភាពស្រស់ស្អាតបាទហើយក៏ដូចជាមនុស្សដ៏ច្រើនមកលេងកម្សាន្តនៅទីនោះផងដែរបាទឥឡូវចាំមើលខ្ញុំដើរទៅមើលកន្លែងពូគាត់បងត្រីនោះតើគាត់បានត្រីអត់បងប្អូនចឹងចាំទៅមើលបាទនេះពូគាត់កំពុងតែបងត្រីចាំមើលថាស្នាញ់បានអត់មើលទៅដល់អត់បានទេបងប្អូនអើយបាទខាងនោះវិញគឺគាត់ជិះទូកបាទរោបាទតិចខ្ញុំបន្តដំណើរទៅមុខទៀតគាត់នៅឃើញបងប្អូនយើងគាត់មករោត្រីអីចឹងទៅក៏ឈប់ថតលេងអីសិនអញ្ចឹងណាបងប្អូនបាទឥឡូវទូកគាត់ដូចចាប់តាមចេញដំណើរបាទផែទៅរកខាងក្រៅហ្នឹងបាទតែគាត់រកអត់បានអញ្ចឹងគាត់បដូរកន្លែងត្រីទៅរកវិញបងប្អូនបាទបន្ទាប់មកខ្ញុំក៏បានធ្វើដំណើរចេញពីកន្លែងទំនប់សាលាតាអនហ្នឹងដើម្បីបន្តដំណើរទៅមុខបាទជិះតាមរ៉បមាត់ស្ទឹងនឹងទៀតតែអត់ដឹងទៅដល់ណាបងប្អូនគាត់តែចង់ដឹងភូមិចង់ស្គាល់ពីទីតាំងភូមិសាស្ត្រនៅក្នុងខេត្តបាត់ដំបងនៃខ្លួនឯងរស់នៅបាទអញ្ចឹងខ្ញុំធ្វើដំណើរបានជាងចង់ជិត20គីឡូដែរបងប្អូនបាទចេញពីក្រុងបាត់ដំបងមកហ្នឹងណាបាទជិះកង់ហើយនៅពេលដែលជិះទៅមុខទៀតហ្នឹងក៏កាន់តែឃើញទេសភាពស្អាតបាទតែមកដល់កន្លែងមួយហ្នឹងឃើញគេដាក់កំពង់ច្រឡងហើយមួយទៀតចិត្តចង់ឆ្លងផងណាបងប្អូនបាទអញ្ចឹងក៏ចុះទៅខាងក្រោមហ្នឹងដើម្បីសាកសួរគាត់ថាទីតាំងខាងនោះអីដល់ណាអញ្ចឹងបាទក៏បដាកង់ចុះទៅបាទបងប្អូនឥឡូវខ្ញុំជិះទៅឃើញកំពង់ច្រឡងនេះបងប្អូនអញ្ចឹងខ្ញុំក៏ឆ្លងមកក្រោយខាងហ្នឹងប៉ុន្តែដឹងថាខាងហ្នឹងដល់កន្លែងភូមិអីទេណាបងប្អូនខ្ញុំអត់ស្គាល់ដែរបាទខ្ញុំជិះមកកំពង់ច្រឡងនេះបាទនេះខាងជិះមកផ្លូវនេះយូរហើយហ្នឹងចង់ជិះលេងនៅតាមហ្នឹងទៅបាទនេះមិនខ្ញុំមកឆ្លងកំពង់ច្រឡងបាទឥឡូវមកដល់ត្រៃខាងនេះវិញហើយបាទហើយអស់500រៀលបងប្អូនមិញពេលចឹងឆ្លងនៅហ្នឹងបាទនេះបាទអញ្ចឹងរោផ្លូវអត់ឃើញអញ្ចឹងឃើញកំពង់ច្រឡងក៏ជិះឆ្លងមកខាងនេះទៅបងប្អូនបាទនេះតំណងតែបងប្អូនមានអីខានជិះយូរហើយមកខាងនេះហ៎ឥឡូវគាត់ថាមកដល់ខាងរហាសួងសាលារៀនរហាសួងបាទចាំមើលខ្ញុំឆ្លងទៅនេះបងប្អូនជិះមិញទៅមកដល់គេហៅថាកំពង់ឆ្លងបាទរហាសួងលិចកែទេបងប្អូននេះ
vậy tới chỉ tới đôi Oscar đây tậpไปขึ้นกระโปรงฉลองก็ฉลองกวางแมวแบบผมนี่อะไรตุกแมวที่ไรจังยัยแบบก็ฉลองแต่ไตรข้างนอกเองแบบนี้ตอนมันเนี่ยแต่แปรมเราอยู่ผมฉลองมันแบบนี้บ้านนี้กำลังกระโปรงฉลองครับผมนี่บ้านกับจับฉลองเตยบ้านนี่มันเนี่ยแปรมเราอย่างผมในข้างกระโปรงฉลองโรหาซวงบ้านผมนี่กระโปรงฉลองโรหาซวงบ้านฉันจะฉลองมาไปข้างนอกมันบ้านเลยยัยบ้านกับมาปีบอลมาปีไอ้จังก็ฉลองแต่ข้างนอกไปอย่างผมนี่บ้านนี่บางคนกระโปรงฉลองในข้างโรหาซวงบ้านบ้านนี้เนี่ยพุ่มบ้านลูกใหญ่เหมือนกอดฉลองtừข้างนอกไปให้ไกลนี่ก็ให้ทาโรหาซวงรายการđóบางคนบ้านนี่ให้ชมฉลองดอมันนั่งบ้านมันเนี่ยแปรมโรยเรียบ้ากวางมวยนั่งมันเดือมวยมันบ้าแปรมโรยเรียบ้าบางคนนี่vậy tới trong chơi chỉ tới khơi lại đò nắng bà chẳng tới chọnฉลองtại mà đón các bạn ba miền đò này mỗi bà cọt sờ bàฉลองtừ vinhฉลองtừ máu các bạn bà này hai mình khi mà squat đây tới trong chơi chỉ tới khơi của bôngฉลองnày khơi đò này hai xua cọt mình tới bẹt trong làng màu nắng cứ mà đò khai tha là riêng bạn thăm sạc xe rồi hạ xuống các bạn bà cho mở nhưng mà squat đây bà chơi chỉ tới bà bạnสรู้แล้วบางคนยังจังฉลองแต่เวงตะมาไอ้ในตอนนี้vậy tới mau lạiนี่มันได้ซาตำเวงพลายแต่บางคนเหม็นเวงที่อัสกอร์เราดังฮัจิติดดอนาดอนในเยอะแต่ไปขึ้นดอจังจังจิตุเลงพองผ่าที่บางคนบ้านนี้พลายลางเติมมันชิมลางเติมมันให้ชิมโยกวางชิมตุกในขังเลยบ้านนี่จะมาไงนี่จีกองมาเรียงช่างไงได้บ้านนี่บ้านนี่กองขยมแปรมโรยเรียเลยบางคนบ้านฉลองมาไหมบ้านอีเตอร์มามันเนี่ยcáiฉลองไอ้เกี่ยวมันประจำคืนจำไอ้เตมันปีเนี่ยcáiฉลองปีเนี่ยบ้านบ้านก็ลายตัวไปไงบ้านดอเลยmình đang trong mặt đang thà cái miền đỏ tê bà đỏ chlong tầng mình tê tập về chỉ còn màu mình tới có khơi bà chẳng tới có chọn chlong lên bà hay có bàn theo video thời lên chẳng tới bà bọn chẳng ngoài giờ chỉ màu chứ chẳng chọn chlong ấy chẳng mà chlong màu ba đúng không hay trong chlong mình mình tập ram đôi tê bà bọn này tức cho làm thà này giờ ngặt miến đó bọn miền bà tập ram đôi thì tê bọn này hai cái hai thà lại nít đo rồi hà xuông lại ca bà kim xưa bon nẹp phun mà anh bà hai bây giờ mà đo cái nào mới tới này tục kia nè thôi đầm ná một bộ này tục nè đầm ná nẹp phun bà còn làng mà tên người văn tên ấy hay còn tây vinh chẳng cái này một bộ này bà mà làng mập xa là bây mà tên người văn phải chỉ còn nè khang bạc pri nè khang tele khang cao mấy cái tháp ba đấy một bộ trong một số bài thôi đầm ná bà còn nó cứ tam tục ngày một bộ này bàไปตุกแมวจะtới riêng rồi lộ khang đài bông phố này bà này bông phố chẳng bông phố bà chẳng chỉ mà lên hàng cao ấy chẳng chlong đo ấy bà complete mà chlong này khác bông phố bà dừng chlong bà vì trai hàng lấy tay trai hàng cao bà mình pe trong chlong đo máu bà này mà đo play cái lại này bông phố cái hai ở khang rồi ha xuống ấy bà tay này ở play cho màu cái lại ở cái bông chlong mình bà lờiในขนมพุ่มจะเหมือนถาไปชมเจงแต่ดอกขังมุกนั้นบาแต่ดอกอะไรนะตีดบาจะเหมือนนี่สลาเรียนของผมหรือหมดมิงเขมงบากระพงจะโซนไม่เรียนบาจะเหมือนถาชมเจงแต่ดอกอะไรนะบานี่พลานี่เลยที่มวยของผมได้มาฉลองดอกไอ้ในนังได้เตะบาจังอันนี้เลยตีมวยยัยโอเคนี่ดอเพลย์กระสู้ไว้หายของผมจังขยมเตะบัดช่วยง่ายตลอดตัววิ่งบ่าขึ้นเตะบัดช่วยโอ้นี่อะไรนี่สลาเรียนบ่าของผมbà nút trọ cho từ lại gặp bông chlong mấy ok lợi tranh máu hai tha đo là rồi ha xuống lệch bà bông ổn chẳng phải khăn nó mấy là ha xuống cao lấy mà đo lại rồi ha xuống lệch bà đi bông ổn
khê chẳng lấy trong bắt to tận nào từ một tiền rồi từ một tiền nó ngay tha từ lập cao từ khang tè với các bọn bạn បាទនេះទេសភាពបាទតាមភូមិមានដើមថ្នោតមានអីចឹងណាបងប្អូនបាទផ្លូវនៅភូមិគេនេះស្អាតបងប្អូនកស៊ូអត់ប្រេងបាទហើយខែនេះទៀតចឹងទេសភាពឡើងបៃតងខៀវខ្ចីបាទនេះអូឥឡូវខ្ញុំជិះទៅបងប្អូនបានមកដល់កន្លែងផ្លូវមួយនេះស្អាតមែនទែននេះបងប្អូនដើមថ្នោតបាទជាជួរនៅសងខាងផ្លូវបងប្អូននេះដើមថ្នោតនៅសងខាងផ្លូវជាជួរស្អាតខ្លាំងមែនទែនបងប្អូនបាទនេះអូតំណងបងប្អូននេះបាទសត្វតាដើមថ្នោតបងប្អូននេះបាទអូចាំមើលខ្លាចកន្លែងណាមានគេលក់ទឹកថ្នោតជូររឈប់ដាក់ទឹកថ្នោតជូរបាន1តយ2តយខ្លាចមានកម្លាំងជិះទៅផ្ទះវិញបាទនេះបាទមកដល់នេះស្អាតហើយបងប្អូននេះបាទមិញជីកង់ហត់ពេកឥឡូវរកហាពេលព្រឹកហើយបងប្អូននេះរៀងលេតផងម៉ោង8ជាងហើយ8កន្លះហើយហ្នឹងបាទមកកាទៀវដើម្បីបើកកម្លាំងជីកង់ទៅទៀតបាទលេខកង់បាទលេខកង់ខ្ញុំបាទនេះឥឡូវមកសម្រាប់បាទដើម្បីហូបកាទៀវសិនបាទអង្គុយមើលទូទួលបាទសាច់ចម្រៀងឲ្យហូបកាទៀវហើយចាំបន្តដំណើរទៅមុខទៀតបាទនេះបន្ទាប់ពីញ៉ាំកាទៀវហើយខ្ញុំក៏បានធ្វើដំណើរទៅមុខទៀតមកដល់ភូមិថ្កូវហើយនៅភូមិថ្កូវនេះគឺមានមីងដែលគាត់លក់នំបំពង់នេះបងប្អូននិយាយទៅនំបំពង់នេះខានញ៉ាំយូរហើយអត់សូវឃើញមានអ្នកលក់ទេបាទអញ្ចឹងឃើញគាត់លក់គឺចូលទិញតែម្ដងមួយណាទៀតមីងក៏ជាមួយរបស់ខ្ញុំដែរបាទដែលឲ្យតែខ្ញុំធ្វើដំណើរកាត់តាមហ្នឹងកាលពី4-10ឆ្នាំមុនអីខ្ញុំចុះមកធ្វើការនៅខាងភូមិថ្កូវហ្នឹងខ្ញុំតែចុះទិញនំគាត់បាទដោយសារតែនំគាត់មានរសជាតិឈ្ងុយឆ្ងាញ់បាទគាត់ធ្វើមានអនាម័យល្អបងប្អូននិយាយទៅគឺឆ្ងាញ់មែនទែនបាទជាពិសេសហ្នឹងពេលគាត់កំពុងតែចាក់ក្តៅហើយយើងទិញមកបងប្អូនញ៉ាំទៅឆ្ងាញ់មែនទែនបាទបងប្អូនអញ្ចឹងបងប្អូនចុះតាមភូមិអីគឺសម្បូររបស់ញ៉ាំមែនទែនបាទសម្រាប់វីដេអូចុះតាមភូមិនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់ឃើញពីភូមិណាបងប្អូនអាច comment នៅលើវីដេអូនេះបានខ្ញុំនឹងចុះទៅថតភូមិហ្នឹងជូនបងប្អូនទស្សនាបាទភូមិនៅក្នុងខេត្តបាត់ដំបងណាបងប្អូនបាទនិយាយទៅខ្ញុំនឹងព្យាយាមចុះតាមភូមិផ្សេងៗទៀតដើម្បីថតឲ្យបងប្អូនឃើញពីទស្សនវិជ្ជានៅក្នុងភូមិនីមួយៗនៅក្នុងខេត្តបាត់ដំបងបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងចាំជួបគ្នានៅក្នុងវីដេអូផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលាបងប្អូន